សួស្តីចាសសួស្តីឈ្មោះអីឈ្មោះធីមកនៅនឹងបានបានថ្ងៃអីបានមកតិចហើយនៅនឹងបានរៀនអីខ្លះរៀនវិជ្ជាហិលបំវិជ្ជាព្រីនវិជ្ជាអូសំអាតអីវិជ្ជាជួយលេខឆានទីចានគាត់ហ្នឹងរៀនអង់គ្លេសពីជប៉ុននៅនឹងសบายអត់ពេលនៅជុំគ្នាសบายនៅផ្ទះធ្វើអីខ្លះហើយនៅនឹងធ្វើអីខ្លះនៅផ្ទះដូចជាដាំបាយដាំទឹកក៏សម្រាប់ផ្ទះហើយជួយមកនៅនេះនៅនេះដូចទឹកឈាមនេះចាហើយមកនៅនេះមានអារម្មណ៍ប្រហែលអត់អត់សบายសบายអរគុណឈ្មោះអីមកចូលឡៃមកនៅនឹងបានប្រហែលខែអីមកនៅនឹងហើយនឹងនៅផ្ទះខុសគ្នាមិនដែរនៅណា80%អញ្ចឹងដែរពេលនៅផ្ទះតែ50%អត់ទៅដូចនៅផ្ទះធ្វើអីខ្លះហើយនៅណេះធ្វើអីគេខ្លះនៅផ្ទះពេលងប់ឡើងពេលព្រឹកដាក់បាយធ្វើម្ហូបលាងចានយ៉ាងខ្លាំងពីពេលថ្ងៃចំណេញពីលេងដល់ពេលមកណេះមានតាំងយូរពេលញ៉ាំទៅស្វាយបកចាំទីបកទៅស្វាយធ្វើការចំទៅទៅចំណេញទីធ្វើសម្អាតហើយជួបទៅយប់មានធ្វើអីទៀតអត់ពេលយប់ហាត់លបាំហាត់លបាំហើយបើថ្ងៃថ្ងៃពុទ្ធទីនឹងលេង